ក្លឹបបាល់ទាត់បង្កេតបានប្រកាសនាំចូលនៅសមាជិកថ្មីមួយរូបគឺខ្សែប្រយុទ្ធ Dzarma Bata ដើម្បីពង្រឹងក្រុមត្រៀមការប្រកួតថប់សេនៅក្នុងក្របខ័ណ្ឌលីគកម្ពុជាជើងទី 2 ដែលក្រុងបន្តការប្រកួតនាចុងសប្តាហ៍នេះតាមការបញ្ជាក់របស់ក្លឹបកំពង់ឈរកំពូលតារាងបណ្ដោះអាសន្ន វត្តមានរបស់ Dzarma Bata មកកាន់កីឡដ្ឋាន Cambodia Airways គឺនៅក្នុងលក្ខខណ្ឌខ្ចីជើងពីក្លឹបអង្គរ Tiger រហូតដល់ដំណាច់រដូវកាលឆ្នាំ 2020 នេះជាលើកទី 2 ហើយដែលខ្សែប្រយុទ្ធនីហ្សេរីយ៉ារូបនេះបានចូលរួមជាមួយនឹងក្រុមអ្នកខៀវបង្កេតត្បិតការចូលរួមលើកដំបូងរបស់គេគឺបានរួមចំណែកជួយក្រុមបង្កេតលើកពានលីកកម្ពុជាម្ដងកាលពីឆ្នាំ 2016 ជាមួយនឹងការត្រឡប់ចូលត្រនំចាស់នេះដែរ ត្រូវធ្វើដំណើរទៅតតាំងជាមួយនឹងក្រុមវិសាខានៅកីឡដ្ឋានព្រីនសនាល្ងាចថ្ងៃអាទិត្យនេះក្នុងជំនួបដំបូងនៃជុំទី 2 ឬក៏វគ្គថប់សេកដើម្បីការពារកៅអីកម្ពុជារាងរបស់ខ្លួន